ដូច្នេះខ្ញុំខ្លាចបងប្អូនទាំងអស់គ្នាភ្លេចថ្ងៃ18មីនាឆ្នាំ1970អញ្ចឹងវាកន្លងផុតទៅយូរហើយបងប្អូនអាចជួយខមមិនថា18មីនា1970ឬក៏អ្នកខ្លះអាចខមមិនបានថារដ្ឋប្រហារលន់នល់ក៏បានឬក៏អាចខមមិនបានថាគឺជាថ្ងៃចាប់ផ្ដើមនៃភ្នក់ភ្លើងសង្គ្រាមរបស់នគរកម្ពុជាដល់អាភ័ព្វនៃយើងសាច់នៃចិត្តបងប្អូនខមមិនចោះអញ្ចឹងសូមបងប្អូនទស្សនាคลิปវីដេអូនេះបន្តិចថាតើវាមានន័យយ៉ាងម៉េច Chinese in search of a superlative used to say as rich as Cambodia one man above all reflected this image Narottam Sin self-styled god king jazz lover movie maker conspirator demagogue Sihanouk preserved Cambodia's independence like an absurd juggler in a cockpit of war in 1970He was overthrown in the chaos that followed the American bombing. In the spring of 1969, American B-52s had begun the secret bombing of Cambodia. These top secret military cables, obtained under the Freedom of Information Act, were part of a cover-up that was the real beginning of Watergate. The pilots were sworn not to tell even their superiors, and their logs were falsified.The official aim of the bombing was to wipe out a Viet Cong base in Cambodia, a base that existed only in the imagination of American generals. President Nixon's aim was to show the Vietnamese communists just how tough he could be, a policy he once described as the madman theory of war. The Cambodians who died were called collateral damage, and their burning villages were called friendly fire.Pentagon had described Cambodians as a docile and passive people who cannot be relied upon to act in a positive way for the benefit of American policies. In 1970, the United States invaded Cambodia. A member of Dr. Kissinger's staff described how the invasion was launched. Nixon had been watching his favorite movie, Patton, whose war heroics seemed to fortify his toughness. Kissinger had been dining out on stories of Nixon's drinking.រដ្ឋមន្ត្រីការបរទេស Shortly before the invasion, Nixon, who was drunk, spoke to Kissinger on the phone. He slurred, "If this doesn't work, it'll be your ass." Kissinger at once described Nixon as unfit to be president. He also called him a meatball mine. Between the two, they began the destruction of those docile people, thousands of miles away here in Cambodia. Of course,Nixon was later apprehended, not for the murder of Cambodia, but for a domestic affair called Watergate. Kissinger received the Nobel Peace Prize. Out of the inferno of bombs came Pol Pot, a former Buddhist monk, and the Khmer Rouge, whose revolution had never enjoyed a popular base until Nixon's madman theory of war. The bombing upset the delicate balance of royalists, republicans, and communists. It triggered a war that caused at least 1 million dead and wounded, and tore apart the very fabric of Cambodia. When I came to Cambodia in 1967, Phnom Penh was the most beautiful city in Southeast Asia. Perhaps it's too easy for a foreigner to romanticize such a place.To fly across the Mekong River from beleaguered and neurotic Saigon. And it played you young up, bong on. If only foreign armies. I played you like look green land. They would assert. Yeah, I don't know. Look to you, bong on. And measure their own prosperity. Could you add? Okay. Clip with only clay, go on that. You mean, yeah. So, yeah, I'll bong on. Room look land wing.ចែកជូនកូនកូនក្មួយក្មួយប្អូនប្អូនមួយចំនួនដែលកើតមិនទាន់ដឹងក្តីអូខេ
ខ្ញុំក៏អត់ដឹងថាម្លឹងជាទូទទួលជាតិយើងឬមួយក៏បណ្ដាស្ថានីយ៍ទូទទួលជាង10ទូទទួលតើគេមានបានចាក់ដែរអត់នោះខ្ញុំក៏អត់ដឹងមានទេបើមានប្រិមិត្តណាមើលពួកជួយឆ្លោតជាមើលពួកខ្ញុំអត់ថាទូទួលខ្ញុំមិនដែរមើលទេខ្ញុំមើលតែ Facebook ពីម្សិលមិញមានឃើញទូទទួលជាតិយើងចាក់ផ្សាយពីព្រឹត្តិការណ៍18មីនាជូនកូនខ្មែរមើលដែរទេមានប្រិមិត្តណាដឹងសូមជួយជម្រាបផងក្រសួងព័ត៌មានមានដែរទេអរគុណលោកញឹមត្រីខមមិនលេខ1គឺបានន័យថាលោកជាប្រិមិត្តថ្មីប្រិមិត្តថ្មីសូមអធិស្ឋានណាសូមបង្ហាញវត្តមានដោយខមមិនលេខ1ជាការស្រេចបើបានបញ្ជាក់ថានៅទីណាផងក៏អរគុណអាលោកប៊ុនស្រីប៊ុនស្រីថាមានចាក់ណាអូខេអរគុណច្រើនតតកបើមានចាក់គឺល្អបើមិនបានចាក់គឺជាកំហុសរបស់មនុស្សចាស់បានចាក់ផ្សាយគ្រប់ប៉ុស Yes អរគុណល្អណាស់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 ឲ្យវាអញ្ចឹងឡើងវិញណាមានណាឥឡូវចង់ឲ្យបងប្អូនមើលម៉ាប់ដងទៀតណាអូវាខ្លីដែរទេមិនប្រហែលវាមិនខាតប្រហែលមានមេទេណាណា The Chinese in search of a superlative used to say as rich as Cambodia one man above all ម៉ៃហុកខ្លាយបងប្អូនហ្នឹងណា68 69ហ្នឹងណា God King Jazz Lover Movie Maker Conspirator នេះម៉ៃអើទេសៀនុកប្រសើរកម្ពុជានេះក្នុងយុវ័នមួយមួយយុវ័នហ្នឹងខ្ញុំចង់ហ្នឹងយុវ័នណា1970 he was overthrown in the chaos that followed the American bombing In the spring of 1969 American B-52s had begun the secret bombing of neutral Cambodia These top secret military cables obtained under the Freedom of Information Act were part of a cover-up that was the real beginning of Watergate. The pilots were sworn not to tell even their superiors, and their logs were falsified. The official aim of the bombing was to wipe out a Viet Cong base in Cambodia, a base that existed only in the imagination of American generals. President Nixon's aim was to show the Vietnamese communists just how tough he could be, a policy he once described as the madman theory of war. The Cambodians who died were called collateral damage, and their burning villages were called friendly fire. The Pentagon had described Cambodians as a docile and passive people who cannot be relied upon to act in a positive way for the benefit of American policies. In 1970, the United States invaded Cambodia. A member of Dr. Kissinger's staff described how the invasion was launched. Nixon had been watching his favorite movie, Patton, whose war heroics seemed to fortify his toughness. Kissinger had been dining out on stories of Nixon's drinking. Shortly before the invasion, Nixon, who was drunk, spoke to Kissinger on the phone. He slurred, "If this doesn't work, it'll be your ass, Henry." Kissinger had once described Nixon as unfit to be president. He also called him a meatball mine. Between the two of them, they began the destruction of those passive, docile people thousands of miles away here in Cambodia. Of course, Nixon was later apprehended, not for the murder of Cambodia, but for a domestic affair called Watergate. Kissinger received the Nobel Peace Prize. A former Buddhist monk. ថ្ងៃកំណើតលោកសំរង្ស៊ីចំថ្ងៃ18មីនា until Nixon's madman theory of war. The bombing upset the delicate balance of royalists, republicans, and communists. It triggered a war that caused at least a million dead and wounded and tore apart the very fabric of Cambodia.When I came to Cambodia in 1967,
Một khâu một áo. Perhaps it's too easy for a foreigner to romanticize such a place. Mà bọn mơ một khâu à. Across the Mekong River from Beleaguered and một áo á, ai giống cái áo chip riêng chẳng hạn. To reaffirm the belief that if only foreign armies would leave alone these people, they would assert their own civilization and measure their own prosperity. Okay. Nào nè. Đó. Bạn này có vía xăm là mồm những ai chiếm từ túi dọc bàn hơi ná bằng ổn án vì sẵn khách mình tên tại còn là trong và chạy tha video lý mình mến chia là bó rất tha bị bác nông bênh chỉ nhạc phần lật tì video lý cứ phần lật lãng đòi nhạc cả xe ảm rách trăng phi chùm non nông ngó có phần tế sở máy ở lớn cứ sở máy Facebook. OK. Khiêm trang tia nhà rắm bằng ôn bằng tinh. Nhá. Trang tia nhà rắm bằng ôn tinh. Nè, trong miền rục phía mà sờ lắc. Khai mình tinh cho nó phải mệt nè. Ta chia là nà. บางคนอาจจะสนาบ้านนี่นี่บางคนอาจจะลอยบ้านรูปทอดนี่ก็เจอรูปทอดประวัติศาสตร์มวยใดแต่ขย่มมันดังท่าเจอรูปทอดนี่ทอดเนื้อประเทศบารังแต่ลูกซ้อมหนังซีเนื้อบารังหรือมวยก่อนเนื้อขนมปิ้งอย่างไม่จำก็เหมือนดังแต่ยังกรอนแต่จังจมเรียบประยิมมัดไอ้บ้านจีบท้าโยงตามเพย์พลอการบอลลูกเดือซ้อมหนังซีปีเมื่อสมัยนี้กวาดบ้านพกจิงถ้ากวาดมีทั้งไงกับน้าจำทั้งไงดับประไม่มีเดียดับประไม่มีเดียปีเมื่อสมัยยังคือกวาดมีนเถื่อประรับวิธีควบกับน้าระบกวาดน้าติดกรงปารีสจำไงดับประไม่มีเดียได้ใจตอนมาเลยยื่นมันมีนเจตนาแต่เลี้ยปอยกวาดเต้ก็ปัญแต่ยื่นก็ชงเอาทางวิ่งด้วยเจริญใจดอนมวยดับประบายมีเนื้อเจตไงตุกสังเครียมสกมาวิ่งเต้าเจดับประบายมีเนื้อคือเจตไงคู่กับน้าตะบาลุกซ้ำแดงสีแดงตาบางคนยอมไหมแม่เหลืองเลี้ยปอนี่นะคือเจริญปั้นมีนบางโอนาบานเคยพยลูกซ้ำอย่างซีบานบางฮอกกาปีมาสลมันตายตีบางมีนส่งกับมันท่าบานเคยมีนปิดแมนแล้วผมไปมีนี้คือจิตไงคู่กับน้าแต่บ้านลูกซ้ำอย่างซีแมนให้เวียจังไรไอ้จังไรไหมเวียคว้าไงก้าวตะก้าวจอมไงดังให้อ่าเนี่ยทเวรับประหารนะไม่กังนั่นก่อเวียเวียควางไงทเวเวียเธอไงดับผมเปิลเลยทั้งดับผมมวยเลยทั้งหรือก็ดับผมบุญเลยทั้งเวียเธอจ้ำไงดับผมใบมีนี้ได้บ้านขึ้นไหมนะโอเคจังอังผูกแผลยื่นหัวคลุ้นนะผมเอาทางหน้าตาสว่างนั่งเลียปอดีละเมนซ้ำยังซีอัดเมนคู่กับน้าจำไงตับผมใบมินดีนั่งพ้องอ่ะเด้จำตาบางนั่งไงเมื่อเมย์ช่วยบ่าบ่านั่งโจมาที่มาอมเว็บหลักตื้อเฮ้ยโดยเมียนได้นั่งอมนั่งไงเมื่อมาเจ้ยังเมื่ออมดำไม่เป็นเจ้าเบียออสิกได้นะองมีนได้เมื่อจะเมื่อสั่นเมื่อมีนไงนั่งนี่มีน
មាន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 នេះថ្ងៃគូកំណត់គាត់នេះអាយ៉ាចាំតិចខ្ញុំពង្រីកឲ្យវាអេមសែនតិចណានេះបានច្បាស់នេះប្រិមិត្តអូខេអូខេអធិស្ឋៃអើយដកទៅវាទៅឃើញស្អីណា background ញ៉ៃអាញ៉ៃណានោះអធិស្ឋៃផងយ៉ាប់តាសវណ្ណនេះគឺការប្រហែលអាយ៉ាឃើញហើយឃើញហើយឃើញហើយមែនហើយឃើញហើយនេះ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 បងប្អូននេះនេះស្អីគេនេះ18មីនា2018 18មីនា2018ហាប្រសង់គង់នៅវត្តធម្មរៀងសីហៅវត្តបញ្ញាក្បែរទីក្រុងប៉ារីសប្រទានពរជ័យដល់ខ្ញុំក្នុងឱកាសពិធីបុណ្យខួបកំណើតរបស់ខ្ញុំអូខេនេះនេះទៅសេជាភាសាអង់គ្លេសទៀត birthday ស្អីនេះឃើញដែរទេប្រិមិត្តអឺហើយនេះរូបភាពរបស់គាត់នេះនេះនេះណាឃើញហ៎អូវាអត់ស្ពះលោកទេលោកនៅក្រោយខ្នងក៏ងាកបែរមកស្ពះអ្នកថតវិញឃើញទេណាយូរណាស់បាច់មិនឃើញមកអត់ដឹងដែរខ្ញុំទៅមិនដឹងដែរវាមិនដឹងយ៉ាងម៉េចនេះបងប្អូនឃើញទាំងអស់គ្នាទេណែ18មីនាណាឃើញហើយវាអញ្ចឹងណាវាអញ្ចឹងបានថាហ្នឹងអូយយ៉ាប់អើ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 យហើយដល់តែអញ្ចឹងណាបិមិត្តដល់តែអញ្ចឹងវាធ្វើឲ្យដេញណែមានបងប្អូនមួយចំនួននោះគាត់ថាយើអាតាសវណ្ណហ្នឹងវាតែចេះតែរោរឿងសំរែងស៊ីអូយខ្ញុំគ្មានចេតនាទៅរោរឿងស្អីគាត់ទេគាត់មានសត្វទៅសត្រូវអីជាមួយនឹងខ្ញុំនោះណាមិនយ៉ាអត់ទេអត់មានសត្រូវអីជាមួយគ្នាទេគាត់តែថាយើងវាកើតមកវាវណ្ណៈខុសគ្នាខ្ញុំនិយាយពីរឿងវណ្ណៈជូនប្រិមិត្តស្ដាប់បន្តិចណាអធិស្ឋៃណាប្រិមិត្តណាហ្នឹងហើយណាខ្ញុំចង់ឲ្យបងប្អូនមើលឲ្យអស់ហើយចំដាក់រូបលោកសំនឹងស៊ីឲ្យមើលបន្តិចនេះអានេះបានវាច្បាស់ដូចជាគង់យ៉ាខ្ញុំមិនដឹងថាក្មេងប្រុសម្នាក់នឹងមានទោសអីឬមួយក៏យ៉ាងម៉េចខ្ញុំមិនដឹងយោងតាមរូបភាពនេះគ្រាន់តែខ្ញុំចង់ជម្រាបបងប្អូនឲ្យបានជ្រាបថាលោកសំរង្ស៊ីគឺមានជីវិតវងត្រកូលរបស់គាត់គឺជាពួកអភិជនពិបាកដែរបើសិនជាក្មួយៗមិនយល់ពាក្យថាអីស្អីទៅតែហៅថាអភិជនអភិជននេះវាជាប់ទៅជាមួយនឹងសក្តិភូមិពាក្យ3ពាក្យ3ជាប់គ្នាគឺសក្តិភូមិអភិជនសក្តិភូមិផងអភិជនហើយនឹងនាយទុនទៀត3ហ្នឹងគឺភ្ជាប់គ្នាលោកសំរង្ស៊ីពីប្រដ័យប្រពន្ធគាត់កើតងាមកគឺនៅក្នុងត្រកូលអភិជនឥឡូវនេះបងប្អូនគាត់ខ្ញុំគាត់តែចង់ទាញអារម្មណ៍បងប្អូនទេថាឥឡូវនេះបុគ្គលអភិជនម្នាក់នេះបាននឹងកំពុងតែចង់ឲ្យបងប្អូនបោះឆ្នោតឲ្យគាត់ណាលោកសំរង្ស៊ីណាធ្វើជានាយករដ្ឋមន្ត្រីក្នុងពេលដែលប្រទេសខ្មែរយើងខ្ញុំហ៊ាននិយាយឆ្នាំ1979ណាខ្មែរយើងគឺចេញពីអពតមកមានវណ្ណៈតែមួយគត់គឺកសិករក្រីក្រដូចគ្នាទូទាំងប្រទេសមែនតែអត់ឥឡូវហ្នឹងវាចាប់ផ្ដើមប្រែធាតហើយវាមានអ្នកមានវាមានអ្នកក្រវាមានសទ្ធិអុកញ៉ាវាមាននាយទុនវាមានអីស្អី2018នេះអាហ្នឹងខ្ញុំទទួលស្គាល់តែខ្ញុំនិយាយថា
ចាប់ដើមថ្មីរើងបាទមូលធននិយមវានីតុនសក្តិភូមិមូលធនមូលធនអភិជនក្រុមគេហ្នឹងបាទក្រុមវងនេះគេហ្នឹងគឺជាអម្បូររបស់លោកសំទាំងស៊ីនេះឯងហើយបងប្អូនមើលចរិតពួកអភិជនគឺអញ្ចឹងគេទុកមនុស្សគឺថាបើចង់មិននិយាយស្ដីអីគឺថាមិនមែនមកដាក់កៅអីអង្គុយស្មើបានទេទៀនប្រុសគឺលុតជង្គង់អញ្ចឹងនេះហើយចរិតអភិជនមើលហើយលបីនៅទីក្រុងប៉ារីសគេខលមកខ្ញុំគ្រប់គ្នាថាធម្មតាគាត់មិនមែនទៅនៅដាច់តែគាត់នៅកណ្ដាលព្រៃភ្នំមិនណាទីក្រុងប៉ារីសវាមានផ្ទះខ្មែររាប់រយគ្រួសារនៅក្បែររបងផ្ទះលោកសំនឹងស៊ីនេះគាត់ថាមហាឌីងមហាឆ្លើយមហាវៃរឹកគ្រួសារសំនឹងស៊ីនេះគឺគ្មានរាប់អានតែចិត្តខាងណាទេខ្ញុំប្រាប់បាទពីវណ្ណៈកសិករកម្មករតែខ្ញុំបោកចូលនេះតែមួយហ្មងគេហៅថាវណ្ណៈក្រីក្រឆ្នាំ1979ណាខ្មែរយើងគឺអញ្ចឹងទូទាំងប្រទេសពួកយើងនេះដែលមានឡានជីរាល់ថ្ងៃក៏ពីចេញមកអំពីវណ្ណៈក្រីក្រទាំងអស់អញ្ចឹងឥឡូវបងប្អូនមើលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាអត់មានសំណាងកើតមកស៊ីគេស៊ីទ្រព្យសម្បត្តិដូចលោកសំទាំងស៊ីនឹងទេខ្ញុំប្រាប់ទៅជីវិតកសិករក្រីក្រនៅខេត្តកំពង់ចាមស្រុកស្ទឹងត្រង់នៅមុខក្រូចឆ្មាដំណាំខែហើយប្រាំដងមានហ្នឹងដំណុំសត្វតែពូជអ្នកកសិករហើយគាត់អាចមកធ្វើនាយករដ្ឋមន្ត្រីបានតើឥឡូវបងប្អូនថាសួរថាក្នុងនាមយើងជាវណ្ណៈដើមមកយើងខ្ញុំនិយាយអញ្ចឹងណាគឺថាសត្វតែជាកសិករនិងកម្មករហើយឥឡូវនេះលោកសំរងស៊ីតែគាត់ចង់ធ្វើយុរដ្ឋមន្ត្រីអូខេអានឹងសាច់ទៅលើបងប្អូនគិតពិចារណាទៅតើគាត់អាចដឹងដែរទេថាសុខទុក្ខសេចក្តីត្រូវការរបស់ពួកយើងអ្នកក្រនេះគឺថាគាត់ដឹងអត់គាត់ដឹងអត់បងប្អូនមើលតែចរិតគាត់បងប្អូនមើលចរិតជួបជាមួយមនុស្សហើយមិនមែនជារូបភាពកាត់តទេមើលម្ដងទៀតមើលចរិតគ្រួសារសំស៊ីខ្ញុំប្រាប់តែខ្ញុំមិនដឹងថាតើក្មេងប្រុសម្នាក់ហ្នឹងវាត្រូវយ៉ាងម៉េចបានជាឲ្យមលិតចង្គង់នៅចំពោះមុខលោកសំស៊ីអត់ដឹងរឿងទេតែក្នុងអេរយាបតជំនូបរបៀបអញ្ចឹងបងប្អូនគិតមិនខ្ញុំក៏មានកម្មករនៅក្រោមបង្គាប់របស់ខ្ញុំដែរអានេះយើងនិយាយឲ្យត្រង់បាទគុំពីមកស្នាអូខេទាំងហ្នឹងស្រុកកំណើតអំណាចបាទអូខេខ្ញុំនេះបច្ចុប្បន្ននេះក៏មានកម្មករដែលត្រូវរស់នៅបើកប្រាក់ខែពីខ្ញុំណាប្រហែលជាជាង100នាក់ឥឡូវនេះជាង100នាក់ក៏ប៉ុន្តែបើសិនជាខ្ញុំចង់ជជែកគ្នាជាមួយនឹងកម្មករបុគ្គលិកនឹងកម្មកររបស់ខ្ញុំក៏ខ្ញុំមិនអាចឲ្យมันអាចឲ្យបងប្អូនយើងមកលុតជង្គង់ហើយមកជជែកជាមួយខ្ញុំអញ្ចឹងវាទៅអត់រួចមែននេះឥឡូវប្រិយមិត្តជួយគិតមើលទៅរួចទេណោះខ្ញុំអត់ទៅរួចហ្មងវាអត់ដឹងវាមិនដឹងចង់និយាយប្រាប់ប្រិយមិត្តថាម៉េចទេវិសម្បាបណាឲ្យមនុស្សមកលុតជង្គង់ទៅចំពោះមុខគាត់ដូចតាអ្នកតោអីចឹងហេអ្នកតោអ្នកតោប្រហែលអាជួបសម្លាប់ក៏គេអត់ឲ្យលុតជង្គង់ចឹងដែរមុខ
mục mục bà lý à vậy ai ó hả mày mày nè tốt chỉ việc khâu ai chẳng mấy cái đó nè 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 là lấy dân dây cạp vật à nơi cho buồn bục cho bạp á à chụp xâm lắp chỉ khi ta có bánh lúc em lấy bà bà nà lấy có kê mà xua chẳng lâu vậy mày má có lạc hình cười tuần bục này đây mẹn ọt mà sao mình cái chắp bán khi ta có mà nè xâm lắp xong xa với vì anh chém nhọt thung ta có bà lý dương á ọt mẹn ọt lực cho cung chẳng đây mẹ này à lấy bọn phố chui bây giờ là na thằng ọc nha ẩm phí chả rất ở rộp bó bụi ạ phí chân xóm rèn xì hả ông phố ôn hả tôi chỉ thở chỉ côn chỉ môi ấy dăng mấy cô vì ai chứ mà miếng ca ấy có thân quý ấy đặt ấy quý cho chết môi dương vậy hả anh ấy bà cắt chết mình luôn là nóng chết quá chia sẻ dương mình khó vào tôi ấy dương mình khó vào dương ông phục ra cho bà dương con trẻ trong sầm đánh ẩm bí trà rắc nây và nặng nay và nặng dương mình trong và căn và nặng thì có bàn tay để tay chân ở dương mưa khơi chậm viên chân hao nhá tự ban chỉ xong rằng si ắt squal cồn khnao ắt squal đập khnao ắt squal mê khnao chẳng bao giờ có thả ni mê vì à anh đi cồn khnao cái đập khnao bắt tay mà đáy chân cồn vô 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 bị thông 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 anh đi hàng mê mê với thông chân khơi nhá cứ việc cao tranh mà phi bản nặng phất phất lên được nữa không không ấp đại score cao làm bạn dạng bài thi cao máu vu nâu lơ cũng nô trọc sầm bạn ai dương ở tên nà phụ dương nà ở tên nà tranh phi áp bột máu cứ sôn số tha trả đất bạch này hay mở đất non và tê giảm bạch chẳng hai rồi tổng vô quạt tờ chốt tư chắc tay chia phô rắc chôn ca quạt tờ thọt thơ chốt sớm chôn ca cơ dụ thọt quạt tờ la ước đám thằng nào đây nè miên cốc và ọc có phần tài tờ núc cứ chia sật căm mà viết ở vầy trời à nâng hai đây kẻ hai tháp là chia bị thọt núc thằng ai muốn miền tây gì mất xua nhom tha ông mà ông ấy ai phải vô bàn thế xây tất cả hai tháng nhận là vô bãi thôi phải chia bị thọt nhá chia sai về mặt rẻ vì em sẽ em thích ok nè lấy còn dần dây rương xong đang xí chỗ tập năng bát ra lớp trong tốt ai bằng ôn phương ca bị cha rồi nát ở chỗ này cho nó nhóm mình chẳng riêng dọc kia tì khóc trâu rưu môi có dạng mách nâng hạt sợi là lớp bằng ôn từ chỗ bằng ôn kết than nâng chưa rưu quát nâng túc chất quát nó vâng à anh đang dặn bách giờ ma ấy anh đang lơ bom ôn chắc trong cầm hiên mình hiên bậc bậc tham bom ôn thế nè còn tại pro chun chia dự bao khla chia hai chia pro khla ở bom ôn phơ ca tại đi kết bị cha rồi nè làm bấy chưa rơi dốc nặng đất non và tê dừng ông phước ra cho bà dương con trả miên chết tà na ai bóng ôn chết bị cha rà nà thả ta cua chưa rư dốc phụ na do một đất non và tê dương phụ na để đăng sốc đăng túc rồi bà phải chia phô rát bất bạc cọt
អ្នកណាដែលមកក្លែងបន្លំធ្វើជាអ្នកឈឺឆ្អែលជាមួយនឹងកសិករកម្មករពួកយើងពិតប្រកបតែប៉ុណ្ណឹងទេអូខេបងសវណ្ណវៃលោកសំនឹងស៊ីក្រោយលោកកឹមខំវិស្នាបន្តិចមួយជំហានបាទអរគុណច្រើនខ្ញុំគ្មានចេតនាទៅវាយបំប៉ោងឬគាត់ដើម្បីដូចលោកខំវិស្នាទេលោកខំវិស្នាគាត់បើកចេតនាបកនយោបាយអញ្ចឹងសំឡេងរបស់គាត់រឿងផ្សេងណាហើយខាងខ្ញុំនេះអត់ទេខ្ញុំអត់ត្រូវការប្រមូលការគ្រប់គ្រងឬក៏ត្រូវការសិលឹកឆ្នោតពីបងប្អូនឡើយចឹងវាមានចរិតខុសគ្នាតែប៉ុណ្្នឹងឯណាអរគុណណាលោកខាង LDP អរគុណខ្ញុំដឹងលោកខំវិស្នាហ្នឹងគឺថាវាយប្រហារលោកសំយ៉ាងស៊ីអូរាប់ឆ្នាំមកហើយខ្ញុំដឹងថាខ្ញុំមិនដឹងទេអានឹងវាជារឿងរបស់គាត់ដាច់ដោយឡែកហើយខាងខ្ញុំវាមានចរិតផ្សេងខ្ញុំមានចរិតក្រំតែចង់ឲ្យបងប្អូនយកទៅពិចារណាឲ្យដឹងខុសហើយមិនត្រូវហើយត្រូវរៀនឲ្យស្គាល់ថាវណ្ណៈមានបងប្អូនខ្លះថាកុំប្រកាន់វណ្ណៈអូខេឯកភាពក៏ប៉ុន្តែគេប្រកាន់យើងមិនប្រកាន់ទេយើងអ្នកគ្រោះវណ្ណៈយើងទៀបថោកយើងឬអីទៅប្រកាន់ជាមួយអ្នកមានមិនចឹងរឿងដែលពិបាកនោះគឺរឿងអ្នកមាននោះពួកអភិជននោះគេប្រកាន់ជាមួយនឹងយើងវាដូចជារឿងអដែងកែមលៃឡើងទៅផ្ទះអដែងសំខាងស៊ីអញ្ចឹងណាឃើញគេដេញចុះពីផ្ទះហើយពីព្រោះមលើកែមលៃនឹងវណ្ណៈកូនអ្នកស្រែអ្នកតកែវហ្នឹងអ្នកប្រេកបាស់អ្នកតកែវមរៀលមរៀលអញ្ចឹងហើយទៅគុយស្មើញ៉ៃស្មើមួយសំនឹងស៊ីផេះខ្ញុំប្រាប់ទៅអូលិញណាណោណលើលើលើឆ្ងាយយើងងើជ្រុះមួបងប្អូនឲ្យយល់ណាអ្នកនយោបាយគឺគេអញ្ចឹងគេឆ្លាតអញ្ចឹងអូគេចុះទៅមូលដ្ឋានគេចុះអីអូទៅដូចគេនឹងណែតែចាប់ដៃបងប្អូនហើយឡើងដល់លើឡានគេជិតយកសាប៊ូមកលាងដៃគេគេខ្លាចជាប់មេរោគក្រឲ្យវាយល់ផងទៅចាប់ដៃបងប្អូននេះកម្មកោអីណាឬមួយក៏បងប្អូនប្រជាប្រដ្ឋតាមមូលដ្ឋានអីហេរូបសំយ៉ាងស៊ីមិនបាច់ដល់ផ្ទះទេគ្រាន់ឡើងមកលើឡានផុតទៅពីមុខបងប្អូនមកសិលាងសាប៊ូនេះលាងដៃមេរោគពួកនឹងអញ្ចឹងតិចតាខ្ញុំនិយាយជឿចាណងមកអត់លីពណ៌ទេគេខ្លាចបងប្អូនដៃបងប្អូននេះវាកកេចអញ្ចឹងយើងកសិករកម្មករមកពីស្រែពីចាមកដៃនឹងមេរោគអីខ្លះអានឹងយើងនិយាយឲ្យវាពិតត្រង់វាខុសពីលោកយុរងតៃហ៊ុនសែននេះអូលោកនេះងោហបាយចង់ឲ្យគាត់ជួរាស់ស្ទូងដកម៉ាអែមតែថាគាត់មិនចេះចាតាសវណ្ណនឹងចឹងណែណែអីកុំលេងហេចេះតាំងពីឡើងថ្នោតចេះម៉ាកផ្លេជីវិតកសិករនិងកម្មករម៉ាអែមពួកយើងឆ្លងកាត់ឆ្លៀតឱកាសនេះក៏ចង់ឆ្លើយជាមួយនឹងប្រិយមិត្តកាលពីម្សិលមិញមានប្រិយមិត្តអាអូនឯងធ្លាប់ដើរជាមួយលោកសំរាមស៊ីបាទធ្លាប់តាបងបុពាកម៉ាខ្ញុំធ្លាប់តាធ្លាប់ទាំងចាក់ស្រែឲ្យសំរាមស៊ីផឹកទៀតហ៎ពួកខ្ញុំកូនសំរាមស៊ីរដ្ឋមន្ត្រីរាញ់វត្ថុអាបងបុពាកម៉ាគេទូខ្ញុំអីចាប់ដៃគ្នា
ធ្លាប់ចាក់ស្រាផឹកអង្គុយទល់មុខគ្នាខ្ញុំជាកូនឆ្នាំ93អ្ហ៎អូនហឹមខាន់សវណ្ណនេះនៅពុំសោមឡើយអញស្គាល់សំស៊ីច្បាស់ណាហើយមិននិយាយចឹងគាត់តលោសំទាំងស៊ីមកធ្វើរដ្ឋមន្ត្រីរដ្ឋវិធុកើបលុយវល់លៀនណាអញប្រាប់ឯងប្រពន្ធប្តីប្រពន្ធគាត់ម៉ែអាណាប្តីធ្វើរដ្ឋមន្ត្រីក្រសួងរដ្ឋវិធុប្រពន្ធកាន់ធនាគារអត់មានទេអូននៅលើពិភពលោកនេះគេអត់ឲ្យរៀបអញ្ចឹងទេអញប្រាប់ឯងណាអាអូនណាអញមកនិយាយឯងអត់ដឹងអញនឹងថ្ងៃជាមួយសំស៊ីមិនអីចាចាយជំនាន់នំក៏រំត្រីអ្ហាមើលវាសួរចំអាអ្នកធ្លាប់អាលាក់ដៃមួយសំស៊ីអង្គុយស៊ីបាយផឹកស្រាមួយសំស៊ីអញដាក់ចាក់ស្រាក្រហមមួយសំស៊ីផឹកនៅភុជនីឋានពងផែអើអូនហើយស្គាល់តាសវណ្ណស្ដើងពេកហើយហើយមនុស្សបោះសំរាំងស៊ីនេះលបាក់ប្រហែល98 99នេះអញប្រាប់ឯងណាមកបញ្ចុះបញ្ចូលអូសទាញតាសវណ្ណអញនេះឲ្យចូលទៅក្នុងគណៈបកប្រឆាំងហ្នឹងគោលអាចភេអញអត់ទៅបើអញទៅអញបានតំណាងរាជនឹងតាំងពីរាជណាណោះមុខអញងារតំណាងរាជបព្វឆាំងថាអញអត់ចូលចិត្តអត់ចង់អត់ចង់ពេលនិយាយឲ្យខ្លីមកថាអត់ចង់អត់ចង់ហ្មងជំនៀបស្មោះត្រង់ឲ្យប្រិយមិត្តអត់ចង់ហ្មងតែចូលចិត្តតាមដានអ្នកនយោបាយតែឲ្យទៅធ្វើអ្នកនយោបាយអត់ចង់អញអត់ចង់មែនតាអញគិតចុះផុតសុខចិត្តធ្វើអ្នកជំនាញបាទអូ 1K បាត់ហើយអូវិលពួកប្រាប់ថាផ្លេចមើល 1K បាត់ហើយអរគុណលោកប៊ុនធនអូខេណាបងមកឃើញហ៎ថ្មីថ្មីគេបានរៀបរាប់ថាគេចុះផ្សាយថាម្ចាស់តូបត្រូវភ្លើងឆេះនៅផ្សារច្បារអំពៅសុំឲ្យសម្ដេចហ៊ុនសែនជួយផងវិញនៅសុំទោសណារឿងសម្បត្តិកំណើតបុតអីហ្នឹងកុំសួរខ្ញុំមិនជំនាញទេណាអធិស្ឋានมันចេះมันដឹងឯងព្រោះมันជំនាញសួរហឹងសំរាំងស៊ីសួរហឹងអីអាហ្នឹងសួរមកឬសួរហឹងកោយសួរហឹងអីធំធំទីមកសួរហឹងអញ្ចឹងស្រាយព្រោះអត់ដែលធ្វើមិនខំផងឥឡូវបងប្អូនឃើញណាបាទនៅពេលនេះគឺមានអ្នកវិភាគនយោបាយខ្លះគេបានគិតថាអញបងប្អូនយើងនៅច្បារអំពៅហ្នឹងទាំងច្បារអំពៅ1 2 3ក៏មិនដឹងទេចង់និយាយរួមថាច្បារអំពៅភាគច្រើនគឺបងប្អូនយើងនៅហ្នឹងគឺបោះឆ្នោតឲ្យសង្គ្រោះជាតិឈ្នះគ្រប់ទឹកគ្រប់ដីកាលពីអាណត្តិបោះឆ្នោតឃុំសង្កាត់មិនដែរទេបងប្អូនយល់ហ្នឹងក៏ប៉ុន្តែក៏បានធ្វើការអត្ថាធិប្បាយនិយាយអំពីបញ្ហាបងប្អូនយើងនៅនំបោះឆ្នោតភាគច្រើនបោះឆ្នោតឲ្យបពប្រឆាំងតែដល់ពេលឆេះតោឆេះផ្សា
នាំគ្នាលើកដៃសំពះសំបងបកឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយសាងសង់តូបផ្សារគាត់វិញផងគាត់អស់ហើយចំណុចហ្នឹងបងប្អូនយល់ដូចមិនដែរខ្ញុំបានបង្ហោះអត្តបទមួយកាលពីព្រឹកមិញខ្ញុំក្រំតែថាខ្ញុំគិតថាសម្ដេចលោកប្រកាសជាជួយពីព្រោះវាមិនមែនជួយតែនឹងមួយទេគាត់ជួយច្រើនហើយពីផ្សារកចេះផ្សារពោធិ៍សាត់ផ្សារស្អីស្អីណាច្រើនណាស់ដែលផ្សារកំពង់សោមផ្សារលើផ្សារស្ទឹងត្រែងផ្សារអីហ្នឹងគឺថាកន្លងមកមានឆេះមានឆោលអីចឹងទៅលោកតែងតែចេញថាវិការផ្ទាល់ខ្លួនលោកសូមកុំយល់ច្រឡំមានអ្នកខ្លះយល់ច្រឡំថាការជួយកសាងផ្សារកន្លងមកថាផៃអីទេអ្ហាយកលុយរត់ទៅសង់មកដាក់មកថាឈ្មោះហ៊ុនសែននេះគឺជាមតិរបស់បងប្អូនប្រជាមួយចំនួនគាត់យល់ច្រឡំអញ្ចឹងក៏តែអ្វីដែលខ្ញុំដឹងណាបាទអ្វីដែលខ្ញុំបានដឹងគឺវាមិនអញ្ចឹងទេណាមើលបងប្អូនណាដឹងច្បាស់ដែរអត់ដឹងច្បាស់ដែរអត់ថាការសាងសង់ផ្សារកន្លងមក5 6ផ្សារហើយដែលឆេះហ្នឹងណាផ្សារក្នុងទីរួមខេត្តមានផ្សារស្រុកខ្លះក៏មានអីក៏មានតាមដឹងខ្ញុំទេអាដឹងតែម្នាក់ឯងប្រិមិត្តមានណាអាចដឹងបានអត់សម្ដេចលោកនឹងជួយហើយហេយីស្អីគេនឹងដុំដៀងហ្នឹងវ៉ៃបាទអូកំជ្រួយបែរផ្ទះនេះដុំដៀងគេបូជាសពអញ្ចឹងគេបែរសុំច្បាប់ដុតកំជ្រួយគេអ្នកធំធាអញ្ចឹងលើដុំដៀងមិនបងប្អូនលើហ៎បាទដុតកំជ្រួយខ្ញុំគិតថាអានឹងជាថវិការបស់លោកយុរ៉ាមត្រីអញ្ចឹងខ្ញុំគិតថានៅទូជាបងប្អូនកន្លងមកភាកច្រើនរស់នៅក្នុងសង្កាត់ច្បារអំពៅហ្នឹងមិនគ្រប់ត្រួត CPP ក៏ដោយតែខ្ញុំគិតថាលោកប្រកាសជានឹងជួយណាបងប្អូនគិតថាលោកយុរ៉ាមត្រីនឹងជួយដែរទេហើយបើជួយអញ្ចឹងខ្ញុំគិតថាគិតទៀតណាគិតថាបងប្អូននៅច្បារអំពៅប្រកាសជានឹងធ្វើការកែប្រែទស្សនៈនយោបាយជាក់ជាមិនខានបាទនេះដោយសារតែលោកទើបតែហោះពីអូស្ត្រាលីមកដល់ភ្នំពេញបានជាមិនទាន់ឃើញចម្លើយរបស់លោកអញ្ចឹងយើងក៏សង្ឃឹមដែរថាលោកនាយករដ្ឋមន្ត្រីលោកប្រកាសជាជួយណាបងប្អូនសង្ឃឹមថាអញ្ចឹងឯណោះតែអញ្ចឹងចុះព្រោះហ្នឹងរឿងរបស់លោកយើងគ្រាន់តែជាអ្នកពុកប្រាជ្ញយើងជាប្រជាពលរដ្ឋโอเคនៅរឿងមួយទៀតណែក្នុងថ្ងៃនេះដែរក្នុងថ្ងៃនេះដែរយើងឃើញមានបាតុភិបការផ្សាយឥឡូវនេះការផ្សាយហ្នឹងគឺវារវាងប្រព័ន្ធប្រឆាំងហើយនិងប្រព័ន្ធស្របការផ្សាយរបស់ VOA គេផ្សាយថាហ្វ្រេសញីវបានលុបអត្តបទមួយដែលតាក់ទងទៅនឹងប
្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតកតងទៅនឹងសម្ដីរបស់ជនចន្ទបុត្រហើយនឹងតកតងជាមួយនឹងសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកឥឡូវនឹងចរន្តពីរវិរុទ្ធប្រជាគ្នាមិនដឹងជាគេបកប្រែយ៉ាងម៉េចបងប្អូនតែចេះអង់គ្លេសច្បាស់មើលបងប្អូនស្ដាប់ឲ្យច្បាស់មើលតើស្ថានទូតអាមេរិកគេនិយាយថាម៉េចប្រព័ន្ធឃោសនារបស់ខ្មែរប្រឆាំងគេផ្សាយថាអញ្ចេះគេផ្សាយថាស្ថានទូតអាមេរិកគេដាក់ការព្រួយបារម្ភចំពោះសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានលើកឡើងថាសេអ៊ីអាជាអ្នកនៅពីក្រោយខ្នងការស្លាប់របស់លោកកែមលីគេស្រង់សម្ដីមកគេថាអញ្ចឹងក៏ប៉ុន្តែប្រព័ន្ធឃោសនារបស់ Fresh Newsនឹងប្រព័ន្ធសារព័ត៌មានផ្សេងផ្សេងទៀតបាននិយាយថាលោកទូតអាមេរិកនឹងមិនសប្បាយចិត្តជាមួយនឹងសម្ដីរបស់ប៊ុនចាន់បុកទៅវិញខ្ញុំគិតថាវាយ៉ាងម៉េចអាមួយទាញទៅឆ្វេងអាមួយទាញទៅស្ដាំអង្គប្រុសប្រាជរបស់យើងនិយាយពីម្សិលមិញរួចហើយសម្រាប់ខាងយើងនេះយើងមិនមែនអាជីពជាអ្នកសារព័ត៌មានស្អីនោះទេយើងគ្រាន់តែជាប្រជាជនសាមញ្ញម្នាក់ក៏ប៉ុន្តែយើងមានតិចយើងមានខួរក្បាលរបស់យើងជាគិតស្ដាប់ហើយដឹងវាអត់មានប្រវត្តិត្រូវទៅធ្វើអត្ថាធិប្បាយឲ្យខុសគ្នាអញ្ចឹងសោះប្រព័ន្ធពីរផ្សាយខុសគ្នាឥឡូវខ្ញុំសុំចាក់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីម្ដងទៀតហើយសុំឲ្យអស់លោកដែលរស់ស៊ីធ្វើសារព័ត៌មានគាត់បានប្រាក់ខែអញ្ចឹងជីវិតហ្នឹងណាលោកចាក់សំឡេងរបស់លោកយករំដីម្ដងទៀតចាក់ឲ្យបាន100ដងស្ដាប់មើលហ្នឹងលោកអត់មាននិយាយភាសាចិននិយាយភាសាយួនឬមួយក៏និយាយភាសាបារាំងអង់គ្លេសោះនិយាយតែភាសាខ្មែរហ្នឹងចាក់ជាចាក់បត់ជាចាក់បត់ឥឡូវកំពុងមានគាត់ប្រភេទនៅហ៊ុនសែននេះជាចាក់បត់ជាចាក់បត់ជុំចាក់បត់ជុំចាក់បត់ជនចាត់បត់បានទៅជួបបដិសេធឯងបើសុខាន់មេបញ្ជាការកងពលតុចសិទ្ធអូខេបត់ជឿចំចាត់បត់ជួបគាត់ម្ដងក៏ប្រុសរបស់ខ្ញុំតើជនចាត់បត់គាត់និយាយថាម៉េចគាត់សុំឲ្យបដិសេធឯងបើសុខាន់ជួយការពារផងប្រជាពលអាមេរិកសម្រាប់ដូចកែម្លេចឃើញទេជន់ចាក់បត់មកដែរហ៊ានស្បត់ឃើញទេថាដែរជួបបើសម្បត្តិថាជួបកូនប្រុសចឹងឬអត់ពេលណាដែរបាត់គូមានបញ្ហារត់ចេញពីប្រទេសដែរបានបត់អាប់បញ្ជូនឲ្យកូនប្រុសរបស់ខ្ញុំសូម្បីតែដែរមកដល់ប្រទេសខាងហើយដែរបញ្ជូនឲ្យកូនប្រុសរបស់ខ្ញុំអឺកូនហើយឪធម្មតាកូនហើយឪពុកហើយបើជិះជួយខ្មែរស្អប់តែតែស្ដាប់អាស៊ីសេរីអត់បាច់ហាមជន់ចាត់របស់ជួបបើសុផាត់និងជួបកូនប្រុសរបស់ហ៊ុនសែនគឺហ៊ុនម៉ែហើយតែអត់ទៀតសាខាតែជួយអ្វីបន្តអ្វីដែលសំខាន់ជុំចាក់បត់បានប្រាប់បានសម្បត្តិការជួយការពារផងក្រៃពួកអាមេរិកសម្រាប់ដូចកែ
ឃើញទេវាវាវាសំតែច្បាស់លាស់ណាប៉ុណ្ណឹងណាហ៎អាម៉េចបានជានាំគ្នាទៅប្រឡាត់យ៉ាងម៉េចភាសាខ្មែរសោះពួកវិទ្យុពួកប្រព័ន្ធផ្សព្វផ្សាយប្រឆាំងគេថាលោកហ៊ុនសែនចោតស៊ីអាណាហើយស្ថានទូតអាមេរិកមានប្រតិកម្មជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញខ្ញុំវាអត់ស្ដាប់ឮថាលោកហ៊ុនសែនបាននិយាយសោះគាត់គ្មានបាននិយាយថាខ្លួនគាត់នឹងសន្និដ្ឋានអញ្ចឹងឯណាអត់ទេអត់មែនណាសម្ដីរបស់គាត់មិនលើចេញមកជាភាសាខ្មែរទេហើយមិនបានជាខ្មែរស្ដាប់ខ្មែរមិនបានវៃអញក៏វាឆ្ងល់ហ่าហ៎មើលឯងមើលវាយើងនិយាយគ្នាឲ្យវាច្បាស់លាស់តិចមើល VOA ហើយនឹងពួកខ្មែរប្រឆាំងទាំងឡាយបងប្អូនជនរួមជាតិទាំងឡាយបងប្អូនស្ដាប់សារនេះលោកគ្រាន់តែរំលឹកឡើងវិញលោកគ្រាន់តែនិយាយសារឡើងវិញថាជនច័ន្ទបុត្របាននិយាយអញ្ចឹងសូមអាយលោកម៉ៅសុផាន់ណានោះគ្នាហើយនឹងកូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងជួយការពារគាត់ផងគាត់ខ្លាចងាប់ជនច័ន្ទបុត្រនឹងនិយាយអញ្ចឹងហេតុអីបានជាអ្នកបកប្រែដល់អត់ចាំបាច់ប្រែទេវាភាសាខ្មែរអីអានេះមិនមែនប្រែអានេះប្រឡាត់ហ្មងចឹងហើយបានថ្ងៃហ្នឹងខ្ញុំចង់បញ្ជាក់សារជាថ្មីម្ដងទៀតព្រោះមិនសល់មិញយើងនិយាយហើយមិនសល់មិញយើងបាននិយាយរឿងហ្នឹងមែនពូខ្ញុំនៅទីនោះមកថាលោកនៅនោះស្ដាប់យើងបាច់ទៅនៅអូស្ត្រាលីនៅតែពេញហ្នឹងក៏យើងដឹងដែរព្រោះវីដេអូវាបោអញ្ចឹងវាអាណាចកាត់តកើតវាបន្លំណាវាបន្លំអាប្រព័ន្ធផ្សព្វផ្សាយនឹងវាបំពុលបងប្អូនប្រជាពលរដ្ឋខ្មែរដែលលោកនៅឆ្ងាយពីព័ត៌មានជួងកាគាត់ឮតែមួយចំហៀងគាត់ថាអ៊ូហ៊ុនសែនអឺកូនកាហើយហេតុអីបានជាទៅហ៊ានចោតប្រកាន់អាមេរិកថាសម្លាប់កែមលីហ៊ុនសែនគាត់មានចោតពីកាអត់ផងណាអត់ទេណាលោកអត់បានចោតទេតែវាគឺជាភាសារបស់អ្នកណារបស់លោកជុំច័ន្ទបុត្រក៏ត្រង់តែរំលឹកឃ្លាប្រយោគរបស់ជុំច័ន្ទបុត្រតាប៉ុណ្ណឹងបងប្អូនអាចយល់បានទេណាអូខេអញ្ចឹងជួយแชร์ទៅជួយចែករំលែកអង្គព្រះប្រាជ្ញយើងនេះឲ្យបានដល់បងប្អូនប្រជាពលរដ្ឋលោកជាម្ចាស់ឆ្នោតជាម្ចាស់ប្រទេសនេះសូមកុំឲ្យលោកមានការភាត់ច្រឡំឥឡូវវាកាច់កុំគ្នាអា VOA ហ្នឹងថាអា Fresh View ហ្នឹងអីណាចុកខុសអីលុបអាម៉េចអីអាម៉េចទេមិនដឹងស្អីទេខ្ញុំឃើញមិនក៏ប៉ុន្តែខាង Fresh View ហ្នឹងគេថាទេអត្ថបទគេតែចុះទៅអត់ចេះលុបទេអូខេណាខ្ញុំដូចជាមិនចាំបាច់រៀបរាប់ពីរឿងជនច័ន្ទបុត្រនឹងទៀតផងណាសូមសង្ខេបតែប៉ុណ្ណឹងដើម្បីបញ្ជាក់សារជាថ្មីម្ដងទៀតថាសូមបងប្អូនកុំសូវជាជឿពេកប្រព័ន្ធ Facebook ប្រព័ន្ធផ្សព្វផ្សាយរបស់ខ្មែរប្រឆាំងពួកនេះពួកកែហ្មងកែអាកលិញកលុំកលិចកលុចបំប៉ោងលិចបំប៉ោងកើតរឿងសោឲ្យទៅជាខ្មែរគឺប្រកែផុតលេខអូខេអញ្ចឹងបងប្អូនចិត្តវា700នាក់ហើយណាបាទឥឡូវ700នាក់ហើយ
តើបងប្អូនស្ដាប់ប៉ុណ្ណឹងអាចយល់បានដែរទេថាមិនមែនជាសំឡេងរបស់លោកយុរ៉ាន់តៃហ៊ុនសែនចោតទេគាត់គ្រាន់តែរំលឹកអំពីឃ្លាប្រយោគរបស់លោកចន្ទច័ន្ទបុកតែប៉ុណ្ណោះសូមតែប៉ុណ្ណឹងបានហើយណាបើយល់ហើយសូមអាចជួយនាំគ្នាខមមិនម្នាក់មួយម៉ាត់មកថាអូខេយល់ណាច្បាស់ហើយប៉ុណ្ណឹងមិនអាចណាមកមកកែបន្លំបងប្អូនមកបំភាន់ភ្នែកបំភាន់ការពិតបានទេណាខ្ញុំចាក់ឲ្យស្ដាប់តើត្រង់ថាអាមេរិកនៅពីក្រោយឬមួយក៏មិននៅពីក្រោយអាហ្នឹងចង់ដឹងការពិតហើយជន់ចាត់បុតឡើងតឡាការទៅជន់ចាត់បុតបានពាក្យនឹងពីណាហ៎ជន់ចាត់បុតមានមូលដ្ឋាននឹងពីណាអាហ្នឹងបើ CIA បើស្ថានទូតអាមេរិកចង់ដឹងការពិតអាហ្នឹងមិនចាំត្រូវទេអើយើងនិយាយឲ្យយុទ្ធធម៌ហ្មងណាអររឿងមួយទៀតទៅរឿងហ្នឹងរឿងជន់ចាន់បុតហ្នឹងនិយាយទៅនិយាយមកវានៅដែលដែលណាដូចជាមានរឿងមួយជាតិអូខេអឺមិនហ្នឹងទេនេះនេះដូច្នេះខ្ញុំខ្លាចបងប្អូនទាំងអស់គ្នាភ្លេចថ្ងៃ18មីនាឆ្នាំ1970អញ្ចឹងវាកន្លងផុតទៅយូរហើយបងប្អូនអាចជួយខមមិនថា18មីនា1970ឬក៏អ្នកខ្លះអាចខមមិនបានថារដ្ឋប្រហារលន់នល់ក៏បានឬក៏អាចខមមិនបានថាគឺជាថ្ងៃចាប់ផ្ដើមនៃភ្នក់ភ្លើងសង្គ្រាមរបស់នគរកម្ពុជាដល់អាភ័ព្វនៃយើងសាច់នៃចិត្តបងប្អូនខមមិនចោះអញ្ចឹងសូមបងប្អូនទស្សនាคลิปវីដេអូនេះបន្តិចថាតើវាមានន័យយ៉ាងម៉េចSearch of a superlative used to say as rich as Cambodia. One man above all reflected this image, Narottam Sin, self-styled god king, jazz lover, movie maker, conspirator, demagogue. Sihanouk preserved Cambodia's independence like an absurd juggler in a cockpit of war. In 1970 he was overthrown in the chaos that followed the American bombing.In the spring of 1969, American B-52s had begun the secret bombing of Cambodia. These top secret military cables, obtained under the Freedom of Information Act, were part of a cover-up that was the real beginning of Watergate. The pilots were sworn not to tell even their superiors, and their logs were falsified. The official aim of the bombing was to wipe out a Viet Cong base in Cambodia.A base that existed only in the imagination of American generals. President Nixon's aim was to show the Vietnamese communists just how tough he could be, a policy he once described as the madman theory of war. The Cambodians who died were called collateral damage, and their burning villages were called friendly fire.The Pentagon had described Cambodians asa docile and passive people who cannot be relied upon to act in a positive way for the benefit of American policies. In 1970, the United States invaded Cambodia. A member of Dr. Kissinger's staff described how the invasion was launched. Nixon had been watching his favorite movie, Patton, whose war heroics seemed to fortify his toughness. Kissinger had been dining out on stories of Nixon's drinking. Shortly before the invasion, Nixon, who was drunk, spoke to Kissinger on the phone. He slurred, "If this doesn't work, it'll be your ass."
Kissinger at once described Nixon as unfit to be president. He also called him a meatball mime. Between the two of them, they began the destruction of those passive, docile people thousands of miles away here in Cambodia. Of course, Nixon was later apprehended, not for the murder of Cambodia, but for a domestic affair called Watergate. Kissinger received the Nobel Peace Prize. Out of the inferno of bonds came Pol Pot, a former Buddhist monk, and the Khmer Rouge, whose revolution had never enjoyed a popular base until Nixon's madman theory of war. The bombing upset the delicate balance of royalists, republicans, and communists. It triggered a war that caused at least 1 million dead and wounded, and tore apart the very fabric of Cambodia. When I came to Cambodia in 1967, Phnom Penh was the most beautiful city in Southeast Asia. Perhaps it's too easy for a foreigner to romanticize such a place, but to fly across the Mekong River from beleaguered and neurotic Saigon was to reaffirm the belief that if only foreign armies would leave the land, they would assert nè đã ông cần nó đỡ túi cho bà cô đó nè khơi ớt ok clip video đi clay có phần tay viên viên này nhé xâm nhập ai bà cô rùm lực lan vinh chạy chún tôn tôn môi môi ôn ôn môi chùm nôn đại cát mình toàn đăng cất đây ok nhóm có ắt đăng thầm đăng chia tu là tu chiết dương rồi mui có mình đá là than đi tu là tu chiêm đọc tu là tu ta cái miền bàn chặt đại ắt nó nhóm có ắt đăng miền đấy mơ miền phải mật na mơ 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 chui cho chứ mơ buộc nhóm ắt gà tu tu nhóm chứ mình đại mơ đấy nhóm mơ tập Facebook pi mà sao mạnh miền khơi tu là tu chiết dương chạm sai vì bất tất cả đọc là bay mình nát chun côn thơm ái mơ đại tê miền bình mật nạ đấm sông chui chùm liệp hòn cả xuống qua là miền miền đại tê à, con luật nhiệm trí cả mình lệnh mối bạn này thà lốt chia bay mật mấy sông chia sai ná sông bằng hai qua tầm biến lại cả mình lệnh mối chia ca sạch và bàn bình chạy thà nơi thì nà phong có ọc quần ลบบนสไลบนสไลด์ทำเบียนจั่งนะโอเคออกกุญแจโตโตกองบ่าวเบียนจั่งคือหล่อบ่าวมันบานจั่งคือเจี๊ยบกล่อมห้องระบ้ามันลุกจั่งบานจั่งสายกระปุก yes ออกกุญหล่อนะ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 เออเอาเบียนจั่งล้างไว้นะเบียนนะแล้วจังเอาบองโอนมือมาลองทีละโอ้เวียคลายได้ดิมันประมาณเวียมันขาดประมาณเมียเมย์ดินะนะ The Chinese in search of a superlative used to say as rich as Cambodia one man above all ไม่หกลายบองโอนนั่นนะหกใบหกบัวนั่นนะ God King Jazz Lover Movie Maker Conspirator เนี่ยมาเอาไว้เนี่ยนี่นอยู่วันนี่บัวอยู่วันนี่นะย้ำแต่ว่านั่งอยู่วันนะ1970 he was overthrown in the chaos that followed the American bombing in the spring of 1969 American B-52s had begun the secret bombing of neutral Cambodia these top secret military cables obtained under the Freedom of Information Act were part of a cover-up that was the real beginning of Watergate. The pilots were sworn not to tell even their superiors, and their logs were falsified. The official aim of the bombing was to wipe out a Viet Cong base in Cambodia, a base that existed only in the imagination of American generals. President Nixon's aim was to show the Vietnamese communists just how tough he could be, a policy he once described as the madman theory of war. The Cambodians who died were called
collateral damage. Mm. And their burning villages were called friendly fire. The Pentagon had described Cambodians as a docile and passive people who cannot be relied upon to act in a positive way for the benefit of American policies. In 1970, the United States invaded Cambodia. A member of Dr. Kissinger's staff described how the invasion was launched. Nixon had been watching his favorite movie, Patton, whose war heroics seemed to fortify his toughness. Kissinger had been dining out on stories of Nixon's drinking. Shortly before the invasion, Nixon, who was drunk, spoke to Kissinger on the phone. He slurred, "If this doesn't work, it'll be your ass, Henry." Kissinger had once described Nixon as unfit to be president. He also called him a meatball mine. Between the two of them, they began the destruction of those passive, docile people thousands of miles away here in Cambodia. Of course, Nixon was later apprehended, not for the murder of Cambodia, but for a domestic affair called Watergate. Kissinger received the Nobel Peace Prize. Main thing hang. Came Pol Pot, a former Buddhist monk. Ngày cầm nát, lục xong đang xí trong ngày đọc bẩm bệnh mình nha. Enjoyed a popular base until Nixon's madman theory of war. The bombing upset the delicate balance of royalists, republicans, and communists. It triggered a war that caused at least a million dead and wounded, and tore apart the very fabric of Cambodia. When I came to Cambodia in 1967, Phnom Penh was the most beautiful city in Southeast Asia. Perhaps it's too easy for a foreigner to romanticize such a place. But to fly across the Mekong River from Beleaguered and Yorongsonga was to reaffirm the belief that if only foreign armies would leave alone these people, they would assert their own civilization and measure their own prosperity. Hmm. Okay. Nào này. Đó. Bạn này có vía xăm là mồm những ai chiếm từ túi dọc bàn hơi nát bằng ổn án vì sẵn khách mình tên tay còn là trong và chạy tha video lý mình mến chia là bó rất tha bị bác nông bênh chỉ nhạc phần lật tì video lý cứ phần lật lãng đòi nhạc cả xe ảm rết trăng phi chùm non nông ngó có phần tay sẵn máy ở lớn cứ sẵn máy Facebook. OK. Khiêm trang tia nhà rắm bằng ôn bằng tinh. Nhá. Trang tia nhà rắm bằng ôn tinh. Nè, trong miền rụp hiệp mà sờ lắc. Khai một tinh cho nó phải mật nha. Ta chia là nà. บางคนไอ้เจ้าสนาบ้านนี่นี่บางคนไอ้ชลอยบ้านรูปทอดนี่ก็เจอรูปทอดประวัติศาสตร์มวยใดแต่ขย่มมันดังท่าเจอรูปทอดนี่ทอดเนื้อประเทศบารังแต่ลูกซ้อมหนังซีเนื้อบารังหรือมวยก่อนเนื้อขนมปิ้งอย่างไม่จำก็เหมือนดังแต่ยังกรอนแต่จังจมเรียบประยิมมัดไอ้บ้านจีบท้าโยงตามเพย์พลอการบอลลูกเดือซ้อมหนังซีปีเมื่อสมัยนี้กวาดบ้านพกจิงถ้ากวาดมีทั้งไงกับน้าจำทั้งไงดับประไม่มีเนี่ยดับประไม่มีเนี่ยปีเมื่อสมัยยังคือกวาดมีนเถื่อประรับวิธีควบกับน้าระบกวาดน้าติดกรงปารีสจำไงดับประไม่มีเนี่ยได้ใจตอนมาเลยยื่นมันมีนเจตนาแต่เลี้ยปอยกวาดเต้ก็ปัจจัยยื่นก็ชงเอาทางวิ่งด้วยเจริญใจดอนมวย
18មីនាជាថ្ងៃផ្ទុះសង្គ្រាមស្រុកខ្មែរវាទៅជា18មីនាគឺជាថ្ងៃខួបកំណើតរបស់លោកសំរងស៊ីដែរតើបងប្អូនយល់មិនមែនរឿងលៀបពណ៌ទេណាគឺជារឿងប៉ិតមានបងប្អូនណាបានឃើញភេកលោកសំរងស៊ីបានបង្ហោះកាលពីម្សិលមិញដែរទេបើមានសូមខមមិនថាបានឃើញមានប៉ិតមែន18មីនាគឺជាថ្ងៃខួបកំណើតរបស់លោកសំរងស៊ីមែនហើយវាចង្រៃអីចង្រៃមែនវាខ្វះថ្ងៃកើតតកើតចំថ្ងៃហ្នឹងហើយអាអ្នកធ្វើរដ្ឋបហាហ្នឹងអាអាមេរិកាំងហ្នឹងក៏វាខ្វះថ្ងៃធ្វើវាធ្វើថ្ងៃ17អីទៅ16អីទៅឬក៏19អីទៅវាធ្វើចំថ្ងៃ18មីនាដែរបានឃើញមែនអូខេចឹងអង្គពុកប្រាក់យើងរួចខ្លួនណាកុំឲ្យថាអាតាសវណ្ណនឹងលៀបពណ៌ទៀតណាមែនសំទាំងស៊ីអត់មានគុកកំណើចំថ្ងៃ18មីនាហ្នឹងផងអត់ទេចំតែម៉ងហ្នឹងឯងមើលមេជួយបោះអាហ្នឹងចូលមកទីមកអ៊ំវាផ្លិចទៅហ៎ដោយមានដែរហ្នឹងអ៊ំហ្នឹងណាមើលមិនអីចាំមើលអ៊ំដើម្បីបញ្ជាក់ឲ្យវាអស់សេចក្តីណាអ៊ំមានដែរមើលចាំមើលសិនមើលមានថ្ងៃហ្នឹងនេះមាននេះថ្ងៃគូកំណត់គាត់នេះអាយ៉ាចាំតិចខ្ញុំពង្រីកឲ្យវាអេមសែនតិចណានេះបានច្បាស់នេះប្រិមិត្តអូខេអធិស្ឋានអើយដកទៅវាតែឃើញស្អីណា background ញ៉ៃអាញ៉ៃណានោះអធិស្ឋានផងយ៉ាប់តាសវណ្ណនេះគឺការប្រហែលអាយ៉ាឃើញហើយមែនអើយឃើញហើយនេះនេះបងប្អូននេះនេះស្អីគេនេះ18មីនា2018 18មីនា2018ហាព្រះសង្ឃគង់នៅវត្តធម្មរង្សីហៅវត្តបញ្ញាក្បែរទីក្រុងប៉ារីសប្រទានពរជ័យដល់ខ្ញុំក្នុងឱកាសពិធីបុណ្យខួបកំណើតរបស់ខ្ញុំអូខេនេះនេះសរសេរជាភាសាអង់គ្លេសទៀត birthday ស្អីនេះឃើញដែរទេប្រិមិត្តហើយនេះរូបភាពរបស់គាត់នេះណាឃើញទេអត់ស្ពះលោកទេលោកនៅក្រោយខ្នងក៏ងាកបែរមកស្ពះអ្នកថតវិញឃើញទេណាយូរណាស់បាច់មិនឃើញមកអត់ដឹងដែរខ្ញុំទៅមិនដឹងដែរវាមិនដឹងយ៉ាងម៉េចនេះបងប្អូនឃើញទាំងអស់គ្នាទេណែ18មីនាណែឃើញនៅវាអញ្ចឹងណាវាអញ្ចឹងបានថាហ្នឹងអូយយ៉ាប់ហើយហើយដល់តែអញ្ចឹងណាប្រិមិត្តដល់តែអញ្ចឹងវាធ្វើឲ្យអដែងណែមានបងប្អូនមួយចំនួននោះគាត់ថាយាអតាសវណ្ណហ្នឹងវាចេះតែរោរឿងសំរងស៊ីអូយខ្ញុំគ្មានចេតនាទៅរោរឿងស្អីគាត់ទេគាត់មានសត្វទៅសត្រូវអីជាមួយនឹងខ្ញុំនោះណាមិនយ៉ាអត់ទេអត់មានសត្រូវអីជាមួយគ្នាទេគាត់តែថាយើងវាកើតមកវាវណ្ណៈខុសគ្នាខ្ញុំនិយាយពីរឿងវណ្ណៈជូនប្រិមិត្តស្ដាប់បន្តិចណាអធិស្ឋានណាប្រិមិត្តណាហ្នឹងហើយណាខ្ញុំចង់ឲ្យបងប្អូនមើលឲ្យអស់ហើយចំដាក់រូបលោកសំនឹងស៊ីឲ្យមើលបន្តិចនេះអានេះបានវាច្បាស់ដូចជាគង់យ៉ាខ្ញុំមិនដឹងថាក្មេងប្រុសម្នាក់នឹងមានទោសអីឬមួយក៏យ៉ាងម៉េចខ្ញុំមិនដឹងយោងតាមរូបភាពនេះគ្រាន់តែខ្ញុំចង់ជម្រាបបងប្អូនឲ្យបានជ្រាបថាលោកសំរងស៊ីគឺមានជីវិតវងត្រកូលរបស់គាត់គឺជាពួកអភិជន
ពិបាកដែរបើសិនជាក្មួយក្មួយមិនយល់ពាក្យថាអីស្អីទៅតែហៅថាអភិជនអភិជននេះវាជាប់ទៅជាមួយនឹងសក្តិភូមិពាក្យ3ពាក្យ3ជាប់គ្នាគឺសក្តិភូមិអភិជនសក្តិភូមិផងអភិជនហើយនឹងនិយាយទុនទៀត3នឹងគឺភ្ជាប់គ្នាលោកសំរងស៊ីពីប្រដ័យប្រពន្ធគាត់កើតងាមកគឺនៅក្នុងត្រកូលអភិជនឥឡូវនេះបងប្អូនគាត់ខ្ញុំគាត់តែចង់ទាញអារម្មណ៍បងប្អូនទេថាឥឡូវនេះបុគ្គលអភិជនម្នាក់នេះបាននឹងកំពុងតែចង់ឲ្យបងប្អូនបោះឆ្នោតឲ្យគាត់ណាលោកសំរងស៊ីណាធ្វើជានាយករដ្ឋមន្ត្រីក្នុងពេលដែលប្រទេសខ្មែរយើងណាខ្ញុំហ៊ាននិយាយឆ្នាំ1979ណាខ្មែរយើងគឺចេញពីអពតមកមានវណ្ណៈតែមួយគត់គឺកសិករក្រីក្រដូចគ្នាទូទាំងប្រទេសមែនដែរអត់ឥឡូវនឹងវាចាប់ដើមប្រែធាតហើយវាមានអ្នកមានវាមានអ្នកក្រវាមានសទ្ធិអុកញ៉ាវាមាននាយទុនវាមានអីស្អី2018នេះអាហ្នឹងខ្ញុំទទួលស្គាល់តែខ្ញុំនិយាយថាចាប់ដើមថ្មីរើងបាទមូលធននិយមវានីតុនសក្តិភូមិមូលធនមូលធនអភិជនក្រុមគេហ្នឹងបាទក្រុមវងនេះគេហ្នឹងគឺជាអម្បូររបស់លោកសំរងស៊ីនេះឯងហើយបងប្អូនមើលចរិតពួកអភិជនគឺអញ្ចឹងគេទុកមនុស្សគឺថាបើចង់មិននិយាយស្ដីអីហ៎គឺថាមិនមែនមកដាក់កៅអីអង្គុយស្មើបានទេទៀនប្រុសគឺលុតជង្គង់អញ្ចឹងនេះហើយចរិតអភិជនមើលហើយលបីនៅទីក្រុងប៉ារីសគេខលមកខ្ញុំគ្រប់គ្នាថាធម្មតាគាត់មិនមែនទៅនៅដាច់តែគាត់នៅកណ្ដាលព្រៃភ្នំណាទីក្រុងប៉ារីសវាមានផ្ទះខ្មែរមករាប់រយគ្រួសារនៅក្បែររបងផ្ទះលោកសំរងស៊ីនេះគាត់ថាមហាឌិញមហាឆ្លើយមហាវៃរឹកគ្រួសារសំរងស៊ីនេះគឺគ្មានរាប់អានចិត្តខាងណាទេខ្ញុំប្រាប់បាទពីវណ្ណៈកសិករកម្មករតែខ្ញុំបោកចូលនេះតែមួយហ្មងគេហៅថាវណ្ណៈក្រីក្រឆ្នាំ1979ខ្មែរយើងគឺអញ្ចឹងទូទាំងប្រទេសពួកយើងនេះដែលមានឡានជីរាល់ថ្ងៃក៏ពីចេញមកអំពីវណ្ណៈក្រីក្រទាំងអស់ចឹងឥឡូវបងប្អូនមើលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាអត់មានសំណាងកើតមកស៊ីគេស៊ីទ្រព្យសម្បត្តិដោយលោកសំទាំងស៊ីនឹងទេខ្ញុំប្រាប់ទៅជីវិតកសិករក្រីក្រនៅខេត្តកំពង់ចាមស្រុកស្ទឹងត្រង់នៅមុខក្រូចឆ្មាដំណាំខែហើយប្រាំដងមានហ្នឹងដំណុំសិតតែពូជអ្នកកសិករហើយគាត់អាចមកធ្វើនាយករដ្ឋមន្ត្រីបានតើឥឡូវបងប្អូនថាសួរថាក្នុងនាមយើងជាវណ្ណៈដើមមកយើងខ្ញុំនិយាយអញ្ចឹងណាគឺថាសត្វតាជាកសិករនិងកម្មករហើយឥឡូវនេះលោកសំរងស៊ីតើគាត់ចង់ធ្វើនាយករដ្ឋមន្ត្រីអូខេអានឹងសាច់ទៅលើបងប្អូនគិតពិចារណាទៅតើគាត់អាចដឹងដែរទេថាសុខទុក្ខ
សេចក្តីត្រូវការរបស់ពួកយើងអ្នកក្រនេះគឺថាគាត់ដឹងអត់គាត់ដឹងអត់បងប្អូនមើលតែចរិតគាត់បងប្អូនមើលចរិតចរិតជួបជាមួយមនុស្សហើយមិនមែនជារូបភាពកាត់តទេមើលម្ដងទៀតមើលចរិតគ្រួសារសំស៊ីខ្ញុំប្រាប់តែខ្ញុំមិនដឹងថាតើក្មេងប្រុសម្នាក់ហ្នឹងវាត្រូវយ៉ាងម៉េចបានជាឲ្យមលិតចង្គង់នៅចំពោះមុខលោកសំម៉ាស៊ីអត់ដឹងរឿងទេតែក្នុងអេរយាប័តជំនូបរបៀបអញ្ចឹងបងប្អូនគិតមិនខ្ញុំក៏មានកម្មករនៅក្រោមបង្គាប់របស់ខ្ញុំដែរអានេះយើងនិយាយឲ្យត្រង់បាទខ្ញុំពៀមកសនាអូខេទាំងហ្នឹងសុខកំណត់អំណាចបាទអូខេខ្ញុំនេះបច្ចុប្បន្ននេះក៏មានកម្មករដែលត្រូវរស់នៅបើកប្រាក់ខែពីខ្ញុំណាប្រហែលជាជាង100នាក់ឥឡូវនេះជាង100នាក់ក៏ប៉ុន្តែបើសិនជាខ្ញុំចង់ជជែកគ្នាជាមួយនឹងកម្មករបុគ្គលិកនឹងកម្មកររបស់ខ្ញុំក៏ខ្ញុំមិនអាចឲ្យมันអាចឲ្យឲ្យបងប្អូនយើងមកលុតជង្គង់ហើយមកជជែកជាមួយខ្ញុំអញ្ចឹងវាទៅអត់រួចមែននេះឥឡូវប្រិយមិត្តជួយគិតមើលមើលទៅរួចទេណោះខ្ញុំអត់ទៅរួចហ្មងវាអត់ដឹងវាមិនដឹងចង់និយាយប្រាប់ប្រិយមិត្តថាម៉េចទេវាសម្បើបណាឲ្យមនុស្សមកលុតជង្គង់ទៅចំពោះមុខគាត់ដូចតាដូចអ្នកតោអីចឹងហេអ្នកតោអ្នកតោប្រហែលអាជូបសម្លាប់ក៏គេអត់ឲ្យលុតជង្គង់ចឹងដែរមុខប៉ូលីសហ่ะនិយាយឲ្យអស់ហើយបងមែនទេតោះជាវាខុសអីយ៉ាងម៉េចក៏ដោយនេះឥឡូវយើងនិយាយឲ្យការពិតនៅចំពោះមុខច្បាប់អាជូបសម្លាប់ជាគិតតកបាញ់លោកកែមលីបើប៉ុណ្ណាណីក៏គេមកសួរចម្លើយឯបិញម៉ាក៏ដាក់ក្រែងអង្គុយទល់មុខគ្នាដែរមែនអត់ម្សិលមិញគេចាប់បានគិតតកម្នាក់សម្រាប់សង្សារវាវាអញ្ចាំញាត់ធំតកក៏ប៉លីសយើងអត់មានអរិលិទ្ធិគុំអញ្ចឹងដែរមែនទេឥឡូវបងប្អូនជួយពិចារណាទាំងអស់គ្នាអំពីចរិតរបស់ពួកអភិជនសំរាំងស៊ីហ៎បងប្អូនមើលហ៎ទោះជាត្រូវជាកូនជាក្មួយអីយ៉ាងម៉េចក៏វាមិនអាចទេបើមានការអីក៏ត្រូវអង្គុយអីដាក់ក្អីអង្គុយជជែកមួយយើងវិញអានេះប្រកាសជាមនុស្សនៅក្នុងផ្ទះគាត់ជាស្អីយើងមិនខ្វល់ទោះអីយើងមិនខ្វល់យើងអង្គប្រកបរបស់យើងគ្រាន់តែចង់សំដែងអំពីចរិតនៃវណ្ណៈនៃវណ្ណៈយើងមិនចង់ប្រកាន់វណ្ណៈទេក៏ប៉ុន្តែវាស្ដែងចេញឲ្យយើងមើលឃើញអញ្ចឹងវាអញ្ចឹងហើយទើបបានជាសំរាំងស៊ីអត់ស្គាល់កូនខ្នោអត់ស្គាល់ក្តឹបខ្នោអត់ស្គាល់មេខ្នោយ៉ាងម៉េចគាត់ថាអានេះមេវាអានេះកូនខ្នោអាក្តឹបខ្នោប៉ប៉ៃម្ដាយហ្នឹងកូនយូវាធំធំធំអានេះហៅមេវាធំអញ្ចឹងឃើញអត់គឺវាកើតចេញមកពីវណ្ណៈផុតលែងទៅលើបងប្អូនអត់ដៃស្គាល់ការលំបាកយ៉ាងបាច់ទេកើតមកយុះនៅលើកំណោទ្រព្យសម្បត្តិហើយយើងអត់ទេណាពួកយើងណាអត់ទេណាចេញពីអាពតមកគឺសូនសួរថាចរិតបែបនេះហើយមកដឹកនាំប្រទេសយ៉ាងម៉េចអញ្ចឹងហើយរាល់ទង្វើគាត់ទៅចុះទៅចាក់ដៃវិជាពលរដ្ឋជួនកាលគាត់ទៅថតធ្វើច្រូតស្រូវជួនកាលឃើញរូបថតគាត់ធ្វើឡើងដើមខ្នោតអីណាមានគ្រប់ទាំងអស់ក៏ប៉ុន្តែតើនោះគឺជាសកម្មភាពអ្វីទៅអានឹងហើយដែលគេហៅថាប្រជាពិធនោះ
ថ្ងៃមុនមានប្រិយមិត្តសួរខ្ញុំថាអ៊ំអ៊ំឯងអាចបញ្យលបានទេស្អីទៅតែហៅថាញាក់នយោបាយធ្វើប្រជាពិធណាជាស្រ័យប្រិយមិត្តសរែវាអេមស្រែបន្តិចអូខេណាឥឡូវគាត់តែនិយាយរឿងសំរងស៊ីចូលតែប៉ុណ្ណឹងបាត់ហើយឥឡូវខ្ញុំស្ទុកឲ្យបងប្អូនធ្វើការពិចារណាដោយខ្លួនឯងចុះណាខ្ញុំមិនចង់រៀបរាប់ទៀតទេខុសត្រូវឬមួយក៏យ៉ាងម៉េចអាហ្នឹងអាស្រ័យទៅលើបងប្អូនទៅចុះបងប្អូនគិតថានឹងជ្រើសរើសគាត់នឹងទុកចិត្តគាត់ណាហ្នឹងហើយអានឹងយ៉ាងម៉េចជាម៉ាអីអានឹងនៅលើបងប្អូនចាស់ខ្ញុំក៏មិនហ៊ានមិនហ៊ានប្រកាសបង្ខំបងប្អូនទេណាគ្រាន់តែប្រោជូនជាយោបល់ខ្លះជាហេតុជាផលខ្លះឲ្យបងប្អូនធ្វើការត្រិះរិះគិតពិចារណាដើម្បីជ្រើសរើសយកអ្នកដឹកនាំប្រទេសយើងអង្គភាពប្រាជ្ញរបស់យើងគ្រាន់តែមានចេតនាឲ្យបងប្អូនចេះពិចារណាថាតើគួរជ្រើសរើសយកពួកណាយកមកដឹកនាំប្រទេសយើងពួកណាដែលដឹងសុខដឹងទុក្ខរបស់ប្រជាពលរដ្ឋពិតប្រាកដអ្នកណាដែលមកក្លែងបន្លំធ្វើជាអ្នកឈឺឆ្អែលជាមួយនឹងកសិករកម្មករពួកយើងពិតប្រាកដតែប៉ុណ្ណឹងទេអូខេបងសវណ្ណវៃលោកសំនឹងស៊ីក្រោយលោកកឹមខំវិស្នាបន្តិចមួយជំហានបាទអរគុណច្រើនខ្ញុំគ្មានចេតនាទៅវាយបំប៉ោងឬគាត់ដើម្បីដូចលោកខំវិស្នាទេលោកខំវិស្នាគាត់បើកជាគណៈបកនយោបាយអញ្ចឹងសំឡេងរបស់គាត់រឿងផ្សេងណាហើយខាងខ្ញុំនេះអត់ទេខ្ញុំអត់ត្រូវការប្រមូលការគ្រប់គ្រងឬក៏ត្រូវការសិលឹកឆ្នោតពីបងប្អូនឡើយអញ្ចឹងវាមានចរិតខុសគ្នាតែប៉ុណ្ណឹងឯណាអរគុណណាលោកខាង LDP អរគុណខ្ញុំដឹងលោកខំវិស្នានឹងគឺថាវាយប្រហារលោកសំយ៉ាងស៊ីអូរាប់ឆ្នាំមកហើយខ្ញុំដឹងថាខ្ញុំមិនដឹងទេអានឹងវាជារឿងរបស់គាត់ដាច់ដោយឡែកហើយខាងខ្ញុំវាមានចរិតផ្សេងខ្ញុំមានចរិតក្រំតែចង់ឲ្យបងប្អូនយកទៅពិចារណាឲ្យដឹងខុសហើយមិនត្រូវហើយត្រូវរៀនឲ្យស្គាល់ថាវណ្ណៈមានបងប្អូនខ្លះគាត់ថាកុំប្រកាន់វណ្ណៈអូខេឯកភាពក៏ប៉ុន្តែគេប្រកាន់យើងមិនប្រកាន់ទេយើងអ្នកគ្រួវណ្ណៈយើងទៀបថោកយើងឬអីទៅប្រកាន់ជាមួយអ្នកមានមិនយ៉ាងរឿងដែលពិបាកនោះគឺរឿងអ្នកមាននោះពួកអភិជននោះគេប្រកាន់ជាមួយនឹងយើងវាដូចជារឿងអដែងកែមលៃឡើងទៅផ្ទះអដែងសំខាងស៊ីអញ្ចឹងណាឃើញគេដេញចុះពីផ្ទះហើយពីព្រោះមលើកែមលៃនឹងវណ្ណៈកូនអ្នកស្រែអ្នកតកែវហ្នឹងអ្នកប្រេកបាស់អ្នកតកែវមរៀលមរៀលអញ្ចឹងហើយទៅគុយស្មើនិយាយស្មើមួយសំខាងស៊ីផេះខ្ញុំប្រាប់ទៅអូដេញណាស់នោនៅលើលើលើឆ្ងាយយើងងើយជ្រុះមួបងប្អូនឲ្យយល់ណាអ្នកនយោបាយគឺគេអញ្ចឹងគេឆ្លាតអញ្ចឹងអូគេចុះទៅមូលដ្ឋានគេចុះអីអូទៅដូចគេនឹងណែតែចាប់ដៃបងប្អូនហើយណាឡើងដល់លើឡានគេជិតយកសាប៊ូមកលាងដៃគេគេខ្លាចជាប់មេរោគគ្រោះឲ្យវាយល់ផង
ទៅចាប់ដៃបងប្អូននេះកម្មកោអីណាឬមួយក៏បងប្អូនប្រជាប្រដ្ឋតាមមូលដ្ឋានអីហេះរូបសំនាងស៊ីមិនបាច់ដល់ផ្ទះទេគ្រាន់ឡើងមកលើឡានផុតទៅពីមុខបងប្អូនមកសិលៀងសាប៊ូនេះលៀងដៃមេរោគពួកនឹងអញ្ចឹងតិចតាខ្ញុំនិយាយជឿចាណងអាអត់លីពណ៌ទេគេខ្លាចបងប្អូនដៃបងប្អូននេះវាកកេចអញ្ចឹងយើងកសិករកម្មករមកពីស្រែពីចកាមកដៃនឹងមេរោគអីខ្លះអានឹងយើងនិយាយឲ្យវាពិតត្រង់វាខោពីលោកយុរងតៃហ៊ុនសែននេះអូលោកនេះងោះអាបាយចង់ឲ្យគាត់ជួរាស់ស្ទូងដកមកអែមតែថាគាត់មិនចេះចោះតាសវណ្ណនឹងចឹងណែណែអីកុំលេងហេចេះតាំងពីឡើងថ្នោតចេះមកកផ្លេជីវិតកសិករនិងកម្មករមកអែមពួកយើងឆ្លងកាត់ទីតកាសនេះក៏ចង់ឆ្លើយជាមួយនឹងប្រិយមិត្តកាលពីម្សិលមិញមានប្រិយមិត្តអាអូនឯងធ្លាប់ដើរជាមួយលោកសំរាមស៊ីបាទធ្លាប់តាបងបុពាកម៉ាខ្ញុំធ្លាប់តាធ្លាប់ទាំងចាក់ស្រែឲ្យសំរាមស៊ីផឹកទៀតអូពួកខ្ញុំកូនសំរងស៊ីរដ្ឋមន្ត្រីរាញ់វត្ថុអាបងពពាកុមារគេទូខ្ញុំអីចាប់ដៃគ្នាធ្លាប់ចាក់ស្រាផឹកអង្គុយទល់មុខគ្នាខ្ញុំជាកូនឆ្នាំ93អ្ហ៎អូនហឹមខាន់សវណ្ណនេះនៅពុំសោមឡើយឯងស្គាល់សំស៊ីច្បាស់ណាហើយមិននិយាយចឹងគាត់តលោសំដងស៊ីមកធ្វើរដ្ឋមន្ត្រីរាញ់វត្ថុកើបលុយវល់លៀនណាឯងប្រាប់ឯងប្រពន្ធប្តីប្រពន្ធគាត់ម៉ែអាណាប្តីធ្វើរដ្ឋមន្ត្រីក្រសួងរាញ់វត្ថុប្រពន្ធកាន់ធនាគារអត់មានទេអូននៅលើពិភពលោកនេះគេអត់ឲ្យរៀបអញ្ចឹងទេឯងប្រាប់ឯងណាអាអូនណាអញមិនយាយឯងអត់ដឹងអញនឹងថ្ងៃជាមួយសំស៊ីមិនអីចាចាយជំនន់នំក៏រំត្រីអ่ะមើលវាសួរចំអាអ្នកធ្លាប់អាលាក់ដៃមួយសំស៊ីអង្គុយស៊ីបាយផឹកស្រាមួយសំស៊ីអញដាក់ចាក់ស្រាក្រហមមួយសំស៊ីផឹកនៅភុជនីឋានពងផែអាអូនហើយស្គាល់តាសវណ្ណស្ដើងពេកហើយហើយមនុស្សបោះសំរាំងស៊ីនេះលបាក់ប្រហែល98 99នេះអញប្រាប់ឯងណាមកបញ្ចុះបញ្ចូលអូសទាញអាតាសវណ្ណអញនេះឲ្យចូលទៅក្នុងគណៈបកប្រឆាំងហ្នឹងណាគោរអាចភេផេះអញអត់ទៅបើអញទៅអញបានតំណាងរាជនឹងតាំងពីរាជណាណោះមកអញងារតំណាងរាជបាក់ឆាំងថាអញអត់ចូលចិត្តអត់ចង់អត់ចង់ពេលនិយាយឲ្យខ្លីមកថាអត់ចង់អត់ចង់ហ្មងជំនៀបស្មោះត្រង់ឲ្យប្រិយមិត្តអត់ចង់ហ្មងតែចូលចិត្តតាមដានអ្នកនយោបាយតែឲ្យតែធ្វើអ្នកនយោបាយអត់ចង់ហើយអត់ចង់មែនតើអញគិតចូលផុតសុខចិត្តធ្វើអ្នកជំនាញបាទអូមខេបាត់ហើយអូវិលពូប្រាប់ផ្លេចមើលមខេបាត់ហើយអរគុណលោកប៊ុនថនអូខេណា